សួស្តីសូមស្វាគមន៍មកកាន់ការបង្រៀន ASP.NET បន្តហើយថ្ងៃនេះខ្ញុំសូមធ្វើការនិយាយអំពី control របស់ ASP.NET នៅក្នុង ASP.NET ចំពោះ server control យើងចែកចេញជាពីរប្រភេទទី1គឺ HTML control ហើយទី2គឺ web control ឥឡូវខ្ញុំសូមធ្វើការប្រៀបធៀបប្រភេទនៃ control ទាំងពីរនេះ HTML control រ៉ានខាង client មានន័យថាគ្រប់ control ទាំងអស់គឺរ៉ាននៅខាង client side ចំពោះ web control គឺវារ៉ាននៅខាង server ចំណុចទី2ចំពោះ HTML control គឺមាន control តែមួយគត់ដែលអាចធ្វើការ submit file ទៅកាន់ server បានតែចំពោះ web control វាផ្ដល់ឲ្យនៅលក្ខណៈ event driven មានន័យថាគ្រប់ control ទាំងអស់អាច submit នៅ data របស់ខ្លួនឬក៏ event របស់ខ្លួនទៅកាន់ server ទាំងអស់ហើយចំណុចទី3គឺចំពោះ HTML control ក្រោយពី control ទាំងនោះ submit ក្រោយពី control មួយធ្វើការ submit file ទៅកាន់ server ហើយនោះគ្រប់ data ដែលមាននៅក្នុង control ទាំងអស់ត្រូវបាន clear auto តែចំពោះ server control វាមានលក្ខណៈមួយទៀតគេហៅថា post back មានន័យថាគ្រប់ control ទាំងអស់ក្រោយពេល submit ទៅកាន់ server ហើយ data របស់វាគឺនៅ store ទុកដដែលហើយវាមានលក្ខណៈមួយទៀតគេហៅថា view state ដែល view state នេះមានន័យថានៅពេលដែលយើងបង្កើត form ទៅ property មួយចំនួនដូចជា name ឬក៏ method គឺ server ជាអ្នកផ្ដល់ឲ្យ auto ឥឡូវខ្ញុំសូមចូលដល់ HTML control នេះគឺជា syntax ក្នុងការយក HTML control យកមកប្រើនៅក្នុង ASP.NET គឺយើងដាក់ tag name បន្ទាប់មកattribute ID តម្លៃវានិង attribute run at server កន្លែង ID នេះយើងដាក់នេះដើម្បីឲ្យយើងអាចធ្វើការ access តម្លៃចេញចូលជាមួយ control របស់យើងបានហើយ attribute run at server នេះមានន័យថាយើងចង់បញ្ជាក់ថា control របស់យើងគឺ run ខាង server ហើយចំពោះនេះគឺជា syntax ដែរប៉ុន្តែគ្រាន់តែនេះគឺ empty tag មួយទៀតគឺ tag ដែលមានcontent ទីហោបើសិនជាយើងចង់បង្កើតនៅ text box មួយយើងដាក់ input type ស្មើនឹង text ID យើងដាក់ txt ហើយ attribute run at យើងតម្លៃស្មើនឹង server នេះយើងអាចបង្កើតនៅ HTML control មួយដែលអាច run ជាមួយនឹងពួក web form ឥឡូវចូលដល់ចំណុចទី2គឺ web control ហ្នឹងវាមានដូចជា intrinsic control validation control និង data binding control ចំពោះ intrinsic control គឺជាពពួក control ដែលយើងប្រើជាទូទៅដែលយើងក្នុងការបង្កើត form ជាពួក check box text box list box radio button ជាដើមចំពោះ validation control គឺជាពួក control ដែលវាមានតួនាទីក្នុងការ validate data មុនពេល submit ទៅកាន់ server ដូចជាការទៀងទាត់ data ដើម្បីឲ្យទៀងទាត់ថាតើcontrol របស់យើងមានតម្លៃទទេឬអត់ចង់ឲ្យគេបញ្ចូលតម្លៃពីចន្លោះណាទៅដល់ចន្លោះណាឬក៏ការប្រៀបធៀបធំជាងតូចជាងឬស្មើជាដើមចំពោះ data binding control គឺជាពួក control សម្រាប់ធ្វើការ bind data ពីខាង data source មកកាន់ខាង view យើងគឺខាង client side ឥឡូវខ្ញុំសូមបញ្យល់ពី intrinsic control syntax របស់ intrinsic control គឺយើងដាក់ ASP.2 កន្លែងនេះយើងត្រូវការដាក់ជាចាំបាច់បន្ទាប់មកឈ្មោះ tag របស់យើង attribute ID និងrun at ចំពោះ ID នេះដូចខ្ញុំបានបញ្យល់ពីមុនហើយយើងដាក់ ID ដើម្បីឲ្យយើងអាចធ្វើការ access តម្លៃចេញចូលចំពោះ tag របស់យើងហើយ run at ស្មើនឹង server នេះមានន័យថា control របស់យើងគឺ run ខាង server side ឧទាហរណ៍ ASP.2 យើងចង់បង្កើត text box យើងដាក់ឈ្មោះ text box ID យើង txt run at server ដូច្នេះយើងអាចបង្កើត control របស់ពពួក intrinsic control បានសូមអរគុណ